beat the bass no more tune now Gainsbourg go strong idol I confident tae tuk mom freshy su sdai vele cha chibiet sua chibiet sua mai yeung sngap sngat mai phai men yeung phai ditit dai mo phai a phai e na pe dai phai lea prakat chi chieng a sai ban lo na cha bong cha pantae do pi ka phai teu chi aram sbai chat ban cha okay na ខ្ញុំនឹងព្យាយាមចា៎ជំរាបសួរអ្នកខ្ញុំឈ្មោះសុកលៈមកពីរាជធានីភ្នំពេញជាអ្នកចម្រៀងតាមផាប់មួយកន្លែងផងដែរចំណងចំណូលចិត្តនឹងខ្ញុំនៅតាមផាប់ភិកច្រើនខ្ញុំតែអ្នកបកស្រាយជីវិតជាមនុស្សចេតនាផងដែរតែអ្វីដែរនេះខ្ញុំស្រឡាញ់មកផុតគឺជាចង្វាក់រ៉ុកនិងចង្វាក់ប៉ុបផងដែររយៈពេលដែលនេះខ្ញុំចូលប្រឡូកក្នុងសិល្បៈនេះប្រហែលជា10ឆ្នាំហើយអ្វីដែលពិបាកទី1ជាអ្នកសិល្បៈត្រូវតែថែសម្លេងទី2ជាតែការគេឲ្យគ្រប់គ្រាន់បើសិនយើងអត់មានពេលថែសម្លេងអត់មានគេគ្រប់គ្រាន់ទេសម្លេងរបស់យើងក៏មានការធ្លាក់តាមនឹងដែរតែបើយើងព្យាយាមថែអាសាសម្លេងពង្គោយើងបានល្អវាអាចនឹងឡើងខ្លាំងជាងនឹងទៀតចា៎បទពិសោធន៍នេះខ្ញុំមានច្រើនប៉ុន្តែដោយសារតែនេះខ្ញុំមកដែរបានប្រឡងអញ្ចឹងមានអារម្មណ៍ថារឿងច្បងច្បល់បន្តិចដែរប៉ុន្តែនេះខ្ញុំនៅអាចនឹងបន្តទៅមុខធ្វើទៅមុខឲ្យល្អបំផុតផងដែរបងជួនពពលក្ខសំណាងល្អណាស់អូនណាចាតោះឥឡូវអោបបងស្រីឲ្យលៀងគ្នាទៅប្រឡងណាស់ណាជួយយាមអូនជួយយាមចាបងអរគុណសំណាងល្អអូនបន្តិចទីនេះនេះខ្ញុំនឹងជួបជាមួយនៅគណៈកម្មការផងដែរហើយក្តីសង្ឃឹមរបស់នេះខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននៅស្គាល់នេះខ្ញុំឈ្មោះសុកពលក្ខចាប់ពីពេលនេះរហូតទៅមុខទៀតជំរាបសួរបងចាជំរាបសួរអូនឈ្មោះហើយដែរចា៎នេះខ្ញុំឈ្មោះសុកវលៈមកពីរាជធានីភ្នំពេញហើយក៏ជាអ្នកចម្រៀងតាមផាប់មួយកន្លែងផងដែរបាទចា៎ចាប់អាជីពជាអ្នកចម្រៀងតាមផាប់នឹងរយៈពេលប៉ុន្មានឆ្នាំហើយវលៈប្រហែលជា8 9ឆ្នាំដែរបងវ៉ាវយូរឆ្នាំយ៉ាងយូរដែរច្រើលមកប្រសាច្រើនអញ្ចឹងសុកវលៈចា៎បងគួរសមដែរបងចា៎អញ្ចឹងវលៈពាក់ព័ន្ធជាមួយនឹងគ្រួសារនៅជាមួយម៉ាក់ប៉ាឬក៏យើងបែកមកនៅឆ្ងាយពីពួកគាត់ហើយឬយ៉ាងម៉េចនៅជាមួយម៉ាក់ប៉ាបងនៅពេញនឹងមួយគ្នាចាចាបងហើយការដែលច្រៀងហ្នឹងគឺយើងចេះច្រៀងតែបែបសម័យអញ្ចឹងទេត្រូវទេចាបងបើសិនជាខាងកាហ្វេខ្ញុំចេះដែរគ្រាន់ថាយើងមិនចេះជាស្មាត់គ្រាន់ថាយើងអាចលូកបានមួយគេយើងរាប់យើងរាប់បានរំវងរំក្បាច់សារវ័នឡំលាវរំញាក់បានគួសមម្លាក់ខ្លាំងពេកទេចេះបងសួរបើអូនអាចស្មាត់ខាងអីខ្ញុំពីច្រើននេះជាចង្វាក់រៀងប៉ុបរ៉ុកឬក៏ចាស្លូរ៉ុកនេះច្រើនគឺស្គាល់ខ្លួនគេច្បាស់ចាគេស្គាល់ខ្លួនគេច្បាស់អញ្ចឹងយើងក៏ចង់ស្ដាប់កាន់តែច្បាស់ត្រូវចង់ស្ដាប់កាន់តែច្បាស់ដូចគ្នាវលៈបើសិនជាស្មាត់ហើយរួចរាល់ហើយនៅព្រួយចេះបងរួចរាល់យើងស្មាត់តែម្ដងយើងស្មាត់តែម្ដងអូខេអាចបានចាไอ้สนายหามันดังทอดหุ่นทั่วอย่างนี้ตรือขอจะประชีกาชื่อจำนั้นรุ่งก็เสต็มใบสรำแปรเขมียนปีสดายไอ้สนายหาแห่นไว้รู้จำแลมันสมาสอนรองกรุงปรูสนายเพียงกะดายรุ่นแต่สร้อยแหลงดิ่งอ้อยอุ่นยุ่มถวยสายอันในบอกกระได้สร้อยไม่บอกแบดองอ่อนครอนแต่สร้อยแหลงบองครอนแต่จังรู้กบายสมุนให้ในไว้ชื่อจำสเตอร์สอนตรงสายอ่อนร้อนจุงบองแบงดองมองชื่อฟ้าตามมันสายเต้ស្រលា
anh ở bên đường chân đá cây sợi hoa mình đừng thót ngôn thứ giang ly từ khó chết bà chia ca chưa chạm nắng trung cọ xem bài sầm pre miền biển đây Solika Solika สเล็งโดยจ้ะจางออตโต้ให้อัตเต้สเล็งอ๋อไหนดารามองพวกมึงไหนแกชี้ยังไงดังเหรอเออให้หลังเฮาชิโมเกจังแบบชี้ยังไงบ่เลาะชี้ยังไงบ่เลาะยมยมยะยมจับอารมณ์ท่าบอดนั้นบอดบอสนิสาบอสกุลนิสาจ้านิสาบอสนิสาปันใต้อัดชี้ยังกูบอสนิสาเต้ได้เพราะสเล็งอันไหนอันไหนมีนเก็บแผลอันไหนเท่าไหนสเล็งโดยไหนอ่ะมีนตังปีมกตังสเลยด้วยนะเก๋ด้วยบองสวิบองภาษาเยเหมือนจังเยสโซลิกาสโซลิกาแม่งไอ้สเลงสเลงเตอร์ข้างนองหมองให้เตอร์ตั้งอ่ะอ๋อแต่ตาสเลงเสียงได้กันไรจ้าอ่าวันแรกก็แบบอ้อติดปุ๊บสิแค่อ้ออ้อจังไปก่อนถ้าอักอะไรฮะฮะอักจะฮะฮะบอกก่อนนั่งนองไงนองนองแต่ก่อนตาเรียงโจประเทศบอดตาจ้าเรียงมั้งจังหวะเรียงมั้งเนาะโอเคโอเคเลี้ยແລະສໍາລັບບອດຈະມີມາບອດນີ້ຄືແລະຖືບານຫຼໍດາສາតែຍັງມີສໍາເລງຫນ່ວຍນັ້ນໃຫ້ໂດຍພິສາຍັງຈັ່ງສໍາເລງສຽງອາກາກໍມັນតែຍັງມີພຽບສອກໃນក្នុងນັ້ນຄົມໃຫ້ຖລາຫຼໍໃຫ້ຊບາຫມອງໃຫ້ອ້າຂ ёл ຂອງເຈືອນັ້ນມີຈັ່ງໃນក្នុងບອດຈະມີມາບອດນັ້ນສໍາເລງຂ ёл ແນ່ຄລັບພຽມຖືພຽມຖືໃຫ້ບານສໍາເລງຂ ёл ລະມາຖືອັດដោយកន្លែងចាព្រោះអានឹងតាធ្វើច្រើនពេកគឺអស់ខ្យល់ហ្មងដូចគ្នាចាព្រោះបានតែកន្លែងដែលស្ងាត់ស្ងាត់ឬមួយក៏កន្លែងណាមួយដែលយើងភាពឆ្ងាញ់ឆ្ងាញ់មកវាតែវលៈបត់ពិសោធន៍នៅក្នុងខ្លួននឹងច្រើនចឹងយើងដឹងកន្លែងចាប់ផ្ដើមព្រោះសលេងមិនចាប់ពីរ៉ូហ្វ្រាំងទៅព្រោះសលេងមិនគាត់ថាដបងដបងតិចតិចយើងភ័យយើងភ័យទៅភ័យផងអផងអញ្ចឹងណារៀងអត់តាន់រៀងលះមិនអត់តាន់ក្តៅម៉ាស៊ីនហ្មងនេះចាប់ពីរ៉ូហ្វ្រាំងទៅគឺចាប់ផ្ដើមហ៎ចាប់ផ្ដើមល្អទៅល្អទៅក្តៅម៉ាស៊ីនទៅគឺល្អចាសំឡេងរបស់វលៈគឺល្អសម្រាប់បត់ជាងមួយបត់នេះប្លែកយើងមានអីជាខ្លួនឯងយើងមានសំឡេងរបស់យើងមកតែម្ដងចាភាពខ្វះខាតក្នុងបត់ជាងហ្នឹងតែងតែមានហ្នឹងមិនអត់ខ្ចោះហ្មងទេតែបងអត់ចាប់ទេបងគាត់ថាសំឡេងប៉ុណ្ណឹងគឺល្អសម្រាប់បងអរគុណអរគុណបងចាវលៈបងស្រឡាញ់ភាពក្លាហានរបស់វលៈហើយបងស្រឡាញ់ពីភាពដែលស្គាល់ខ្លួនឯងជាខ្លួនឯងរបស់វលៈចា៎ដោយសារអីមុននឹងបងសួរថាវលៈចូលចិត្តច្រៀងចង្វាក់បែបអីវលៈថាខ្ញុំចូលចិត្តច្រៀងបែបប៉ុបចា៎ប៉ុបរ៉ក់អីចឹងទៅ slow rock ចឹងហ៎មែន color សលេងវលៈច្រៀងបត់ចឹងចឹងមិញឆ្ងាញ់ហ្មងបងនិយាយមែនណាត្បិតថាកន្លែងខ្លះអាខ្យល់ហិហិហ្នឹងវាហាក់ដូចជាស្តៀងទៅតារាចម្រៀងយើងមួយរូបទៀតប៉ុន្តែស្តៀងដល់កន្លែងទេតិចអីដែលសំខាន់គឺវលៈមានភាពជាខ្លួនឯងហើយសលេងបែបវលៈហ្នឹងគឺថ្មីសម្រាប់តាជាបងគឺបងចង់បានសលេងបែបហ្នឹងចូលចិត្តសលេងបែបហ្នឹងកលុកកលៈកាច់កងគឺព្រោះមែនតែនអញនិយាយបន្តថាបើសិនជាអនាគតទៅវលៈជោគជ័យក្នុងវិស័យសិល្បៈចម្រៀងនេះហ่ะវលៈមានបទចម្រៀងមកបទដែលជាបទផ្ទាល់ខ្លួនរបស់ខ្លួនឯងហើយធ្វើអារម្មណ៍ស៊ីម៉ង់បែបអញ្ចឹងដាក់ប្រូមកឆ្ងាញ់ទៀតច្រៀងបែបថ្នាក់ថ្នមក្អួនក្អៅឈឺចាប់សលេងស្អកស្អប់បែបនេះអូយាយមែនបងសុំធ្វើហ្វេនហ្មងចាអរគុណវលៈអរគុណបងអរគុណវលៈចាបទពិសោធន៍9ឆ្នាំចាដូចវលៈនិយាយមែនមិនធម្មតាបងមិញហ្នឹងមើលទៅវលៈអារម្មណ៍របស់បងផ្ទាល់ហ្នឹងណាបងស្ដាប់សំឡេងហើយបងមើលទៅទឹកមុខគេហៅថាសេះនៃការលេងឈៀងរបស់យើងណាដូចបងមើលតារាចម្រៀងអាជីពដែលគាត់មានអាជីពហើយហីចាបងចាយើងចង់និយាយថាពេលដែលយើងឈៀងហើយយើងលេងស្រេះអញ្ចឹងណាដូចវាជួយវាជួយអាភិបបទចម្រៀងរបស់យើងហ្នឹងកាន់តែរលូនហើយជួយបំបាត់ការភ័យចាបើសិនជាយើងឈៀងបទហ្នឹងយើងស្ងៀមត្រឹងអញ្ចឹងវាអត់មានអីនេះទេអ្នកមើលក៏មើលទៅអុកសុកចាបងហើយយើងខ្លួនឯងហ្នឹងក៏ច្រៀងទៅមានគ្មានទំនុកចិត្តអីទេចាចាទៅទៅសលេងឯងកាយវិការដឹងណាណីទេតែមិញហ្នឹងគឺបងចាប់អារម្មណ៍ទាំងអស់ទាំងការរៀបចំខ្លួនចាទឹកមុខកាយវិការស៊ីនឹងបទចម្រៀងហើយសម្រាប់សំឡេងហើយនឹងការបកស្រាយវិញបងអត់សុំនិយាយអីទេព្រោះថាបងអត់ដឹងចាប់អីទេសម្រាប់បងគឺល្អអរគុណចាអរគុណសម្រាប់សំឡេងគាត់ស្អកផ្លែកហើយអាចនិយាយថាល្អបកស្រាយបទចម្រៀងមួយបទនេះប៉ុន្តែវាមិនអត់ខ្ចោះទាំងអស់ហេះមានកន្លែងមកគ្រាប់ភ្លាវអញ្ចឹងទៅប៉ុន្តែវាតិចបំផុតឲ្យយើងមិនបាច់ចាប់ឯដីសារតែចែកទាំងអស់បាននិយាយហីដូច្នេះបើសម្រាប់ខ្ញុំផ្ទាល់ក៏ខ្ញុំពេញចិត្តសម្លេងបែបនេះដែរអញ្ចឹងគឺខ្ញុំចូលចិត្តអរគុណច្រើនអរគុណបងអរគុណឥឡូវនេះជាពេលមួយដែលបងទាំង4នាក់នឹងផ្ដល់លទ្ធផលមួយទៅដល់វលៈច
ចាបងថាតើអាចបន្តឬមួយក៏អត់សម្រាប់បងអាចបន្តសម្រាប់បងអាចបន្តអរគុណសម្រាប់បងអាចបន្តអរគុណបងសម្រាប់បងអាចបន្តអរគុណអរគុណច្រើនបងអរគុណណាស់ក្រោយចាអរគុណអូអ្នកខ້ອຍសុខតឆ្ងាញ់ជាងនឹងចាបងតស៊ូបន្តទៀតអរគុណបងគឺអត់ភ័យនឹងអត់ភ័យនឹងគឺល្អប៉ុន្តែប្រមាក់ប្រាប់ណែអ្នកខ្លះគាត់ភ័យតែអ្នកខ្លះគាត់អត់ភ័យបាទបកាយរបស់គេមែនណាចាអបអរសាទរលាចាឥឡូវនេះវលៈធ្វើបានជោគជ័យហើយបានជាអាចជាគណៈកម្មការដល់ប្រធានណែខ្លាំងរបស់គេមែនគាត់ថាបានពូនេះគាត់ថាខ្លាំងសម្បុកឲ្យបាន3ក៏សុបាយចិត្តដែរអញ្ចឹងមកពីទេណាគេប្រាប់បងថាចាំបាន12ទេតែអត់ទេបានទេអូខេបងនិយាយលេងអបអរសាទរវលៈអញ្ចឹងជួបគ្នានៅវគ្គក្រោយក្រោយបន្តទៀតជាមួយអីដែរគណៈកម្មការចង់ឃើញពីការវិវត្តខ្លួនរបស់អ្នកតទៀតណាចាអបអរសាទរអ្នកទាំងពីរណាអរគុណច្រើនចាអរគុណBeat the bass, number two now. Gainsbourg, who's strong, idol, I confident, I'm the mom, Brazy.